ថ្ងៃនេះយើងវិលមកជួបគ្នាម្ដងទៀតក៏យើងតពីមេរៀនសេបហើយមេរៀននៅសប្ដាហ៍នេះគឺយើងរៀនតកតទៅនឹង Word Art ឥឡូវយើងចូល Word Art យើងចូល Microsoft Word យើងបើក Microsoft Word មកអូខេបើក Microsoft Word តបមកយើងចូលនៅក្នុង Insert ណាតកតទៅនឹងមេរៀនហ្នឹងគឺនៅក្នុង Insert ដូចគ្នា Save Word Art ហ្នឹងនៅក្នុង Insert ដូចគ្នាអូពេលបន្ទាប់មកតើ Word Art នៅឡាញណាបើអាគឺយើងចុចនៅខាងស្នាមដៃនេះគឺយើងអូ cursor អូម៉ៅរបស់យើងនោះមកកន្លែង A នេះហើយយើងចុចទៅលើព្រួញទូចនេះមួយចុចមកចេញមកចេះៀបនេះអក្សរ A សុទ្ធឃើញ A វាប៉ុន្តែវាមានលក្ខណៈខុសៗគ្នាប៉ុន្តែនៅក្នុងសភៅរបស់កូនគឺមិនមែនជាលក្ខណៈបែបហ្នឹងទេមិនមែនឃើញដូចក្នុងកុំព្យូទ័ររបស់លោកគ្រូទេគឺ Word 2016ឬក៏2010វាចេញបែបនេះប៉ុន្តែពេលដែលបើសិនជាកូនប្រើ2007អីគឺអត់ចេញចឹង2007វាអាចចេញបែបរបស់ក្នុងសភៅកូនចឹង2010អីគឺចេញបែបហ្នឹងអញ្ចឹងពេលដែលកូនប្រើ Word ខ្ពស់អញ្ចឹងបើសិនជាកូនចង់ចូលដូចក្នុងរូបសភៅរបស់កូនតើយើងចូលបែបម៉េចកូនចុចទៅលើ Object នេះខ្លាំង Object នេះបើសិនជាកូនប្រើ Word 2010អីកូនចុច Object ទាំងដែរគឺយើងចុចទៅលើ Word ហ្នឹងមកចុចទៅលើ Object ហ្នឹង Sorry ចុចទៅលើ Object នេះចុចមកអូខេចុច Object ហើយយើងវាចេញបែបនេះចេញទម្រង់បែបនេះយើងអូសវាមកក្រោមមកអូសវា Scroll មកក្រោមយកពាក្យថា Microsoft Word 97 2003 97 2003គឺជា Microsoft Word ដែលស្រីថាហួហើយប៉ុន្តែគាត់ថារចនាដូចថាយើងចង់បានអក្សរដូចក្នុងសភុបកុងគឺយើងចូលបែបហ្នឹងហើយចុចអូខេមកបន្ទាប់ពីចុចអូខេមកវាចេញទម្រង់បែបថ្មីមួយទៀតមានថាប៉ុន្តែនៅក្នុងអាចារ្យរបស់យើងវានៅវាឃើញបែបនេះមានគេឃើញបែបនេះឃើញបែបនេះឃើញបែបនេះហ្នឹងចាស់អាហ្នឹងអាអ្វីដល់2010ឬក៏2016ចឹងប៉ុន្តែសម្រាប់ថ្មីនេះគឺចេញបែបនេះប៉ុន្តែចុចទៅលើ insert មកយើងចូល insert បន្ទាប់មកទៀតគូចូលកន្លែង A ហ្នឹងដែរចុចទៅលើ A ហ្នឹងមកឃើញទម្រង់ថ្មីហ្នឹងកូនអូខេពេលដែលកូនអត់យល់កូនអាចសួរលោកគ្រូថែមឆាតសួរឬក៏ comment សួរថែមឬក៏អាចខលមកសួរលោកគ្រូណាអូខេនេះគឺចេញទម្រង់បែបនេះឃើញណាដូចក្នុងសភុបរបស់កូនអញ្ចឹងហើយលោកគ្រូនឹងជ្រើសរើសយកពាក្យមួយយកមកបង្ហាញកូនអូខេយកទម្រង់មួយយកបង្ហាញលោកគ្រូយកទម្រង់បែបនេះអូខេបន្ទាប់មកលោកគ្រូឃើញវាចេញស្លេចនេះហើយឯងលោកគ្រូចេញមកលោកមកយើងលោកគ្រូសេវពាក្យថា Word Art Word Art Word Art បាច់ដកគ្នាទេពី Word Art នេះលោកគ្រូចុចអូខេមុនលោកគ្រូចុចអូខេលោកគ្រូសេលិចទៅវាហើយលោកគ្រូយកទម្រង់អក្សរតើកូនស្រឡាញ់ទម្រង់អក្សរឬក៏ font អក្សរបែបណាយក font អក្សរបែបណាកូនចង់បានឥឡូវលោកគ្រូយកទម្រង់បែបហ្នឹងគឺគេថា impact នេះ impact ហើយលោកគ្រូយក font ទម្រង់បែបណាលោកគ្រូយកទម្រង់ font 60មែនទេហើយយកបាច់ដាក់ bold ទេព្រោះវាអក្សរហ្នឹងវាច្បាស់ហើយលោកគ្រូចុចអូខេមកបន្តមកលោកគ្រូអត់ការទេមែនទេលោកគ្រូចង់ទាញតែណាគាត់ការដែរទាញទៅវាមានតាក់សញ្ញាអីផ្សេងកៅពីរូបមកហ្នឹងអញ្ចឹងមុននឹងទាញមកលោកប្រកូនចុចមកស្ដាំហើយយកពាក្យថា format នេះនេះខាងក្រោម format auto shape feature ចុចយកវាមកហើយយកពាក្យថា layout នេះខ្លាញ់នេះចុច layout នេះខ្លាញ់នេះខ្លាញ់ layout បន្តមកយើងយក in product of text មកអូខេចុចអូខេមកឃើញអូបានទេហើយយើងអាចដូរពណ៌បានយើងអាចដូរទម្រង់ពណ៌ទៅពួកអីពួកក្រុមយ៉ាងមកពួកខៀវបៃតងឲ្យបានណាហើយឡាញវាដូរបានដូចគ្នាឡាញវាដូរពណ៌ឡាញឯងដូរបានណាឡាញដូរពណ៌ឡាញមកជុំដូរឡាញអូខេឡាញនេះទៅមកហ្នឹងមកយើងយកឡាញពណ៌អីពណ៌យកឡាញនេះពណ៌ក្រហមអីចឹងមកយើងចុចអូខេមកឃើញក្រហមជុំវិញឯងឡាញអូខេអូខេអោបន្ទាប់មកពេលឃើញធ្វើអញ្ចឹងហើយលោកគ្រូចុចបិទណាបាទនឹងមួយវានៅអាវត្តចាស់ចាស់យើងនេះឃើញហ៎ឃើញវត្តនេះឃើញឃើញវាចេញបែបហ្នឹងហើយតើធ្វើម៉េចបានវាចេញឲ្យវាទម្រង់ដូចអ្វីដែលយើងធ្វើមិញកូនគាត់តែចុចមកស្ដាមមកណាចុចមកស្ដាមហើយយកពាក្យថា picture នេះឃើញចុច picture នេះកូនអូខេចុចម្ដងទៀតណាមកស្ដាមចុចយកពាក្យថា picture ណា picture នោះមកចេញបែបនេះហើយកូនយកមកទៀតគឺយើងចុចទៅ layout នោះដែរណាចុច layout នេះបន្តមកយើងយក format នេះមកចុច format នេះគឺចុចអូខេគឺមានន័យថាទម្រង់ហ្នឹងគឺយើងនេះបានឃើញណាយើងព្រិចព្រមបានណាព្រិចព្រមឲ្យតាមចិត្តចង្អោមកបានប៉ុន្តែ
ហើយពេលដែលកូនលោកគ្រូដាក់លំហាត់ទៅលំហាត់អនុវត្តទៅជាមួយនឹងគឺមិនមែនទម្រង់ផ្សេងនឹងឲ្យកូនធ្វើឲ្យលោកគ្រូវិញពេលដែលកូនធ្វើទៅមានការឆ្ងល់ឲ្យកូនឲ្យសួរលោកគ្រូបានឬក៏ឆាតសួរឬក៏ comment សួរនៅក្នុង YouTube ក៏បានលើ Telegram ក៏បានហើយមេរៀនយើងគឺមានប៉ុណ្ណឹងអរគុណច្រើនហើយលោកគ្រូនឹងដាក់លំហាត់ទៅណាកូនធ្វើទាំងអស់គ្នាសម្រាប់ល្អណាអរគុណសុខសប្បាយ